Liverpool ចង់ឲ្យ Mane ជួយបញ្ចុះបញ្ចូលក្រុមយកកីឡាករម្នាក់មកកាន់ Anfield ក្លឹបហងគ្រោះហម Liverpool ត្រូវបាននិយាយកាមមកថាពឹងពាក់ឲ្យ Sadio Mane ដែលតួណេទីនៅក្នុងការជួយបញ្ចុះបញ្ជូលយកខ្សែការពារកណ្ដាលរបស់ក្លឹប Napoli នោះគឺកីឡាកររួមសញ្ជាតិ Senegal Ousmane Dembélé ឲ្យបដិសេធសំណើក្លឹបដទៃនិងជ្រើសយកការផ្ទេមកកាន់តឹកដី Anfield ខ្សែការពារសម្បល់ខ្មៅរូបនេះត្រូវបានគេដឹងថាមានក្លឹបជាច្រើនចាប់អារម្មណ៍ចង់បានបបដបើដម្លៃខ្លួនរបស់គេកប់រៀងខ្ពស់បន្តិចក៏ដោយ ម de ិនថា Manchester City, Man United សិតសងតែធ្លាប់បង្រហែងការចាប់អារម្មណ៍ទៅលើរូបគេតាមប្រភពសារព័ត៌មានលើ Parisien បានចុះផ្សាយថាក្រុមរបស់លោក Jurgen Klopp នឹងមិនបោះបង់ឱកាសមួយនេះឡើយហើយនឹងប្រើប្រាស់គ្រប់លទ្ធភាពដើម្បីនាំយក Koulibaly មកចាប់ដៃគូជាមួយនឹង Van Dijk ឲ្យប្រព័ន្ធការពីររបស់ពួកគេកាន់តែរឹងមាំបន្ថែមទៀតក្រៅពីការប្រើប្រាស់マネីឲ្យដាស់តឿននទីជំនាញក្នុងការបញ្ចុះបញ្ចូលហងក្រហមក៏មានភារកិច្ចផ្សេងទៀតដើម្បី បំរងល ুই ទឹកជាមុនតាមប្រយៈកីឡាករមួយចំនួនមកបង្ក្រប់លេការចចាផងដែរឌីម៉ារៀត្រូវបានហាមឃាត់មិនអោយលេង4ប្រកួតក្រោយ PSG ចាញ់ម៉ាក់សៃខ្សែបំរើស្លាបអាសង់ទីនកីឡាករអែនជែលឌីម៉ារៀត្រូវបានស្ថាប័នលីកកម្ពុជាបារាំងធ្វើការពីន័យដោយព្យួរមិនអោយលេងចំនួន4ប្រកួតបន្ទាប់ពីកីឡាកររូបនេះបានស្ដោះទឹកមាត់អំឡុងពេលប្រកួតប្រขันលីកអង រវាងក្រុម PSG និងក្លឹបម៉ាក់សៃកាលពីថ្ងៃទី14ខែកញ្ញាកន្លងទៅកីឡាកររូបនេះត្រូវបានគេប្រទះឃើញស្ដោះទឹកមាត់ដាក់ខ្សែការភីម៉ាក់សៃគឺកីឡាករគួនសាឡាស់អំឡុងពេលការប្រកួតដ៏តឹងតែងមួយនេះដែលមានកីឡាករ5នាក់ផ្សេងទៀតត្រូវបានបញ្ចេញពីការប្រកួតផងដែរ លីម៉ារៀននឹងវិលត្រឡប់មកវិញនៅឯខាវីឆកាអណសម្រាប់ការប្រកួតនៅក្នុងក្របខណ្ឌលីកកំពូលបារាំងសូមបញ្ជាក់ផងដែរថាក្រៅពីមានការផ្ទុះរីតដាលនៃជំងឺកូវីដ19កាលាគរណារណដែលស្ដអស់ទឹកមាត់ដាក់គូប្រកួតនឹងរងការពីនៃយ៉ាងធ្ងន់ធ្ងរជាមិនខាន Andy Cole ទម្លាយមូលហេតុដែលកីឡាករជ្រើសរើសទៅលេងនៅ Manchester City និង Liverpool ជាជាងទៅលេងនៅ Manchester United សម្រាប់រដូវកាល2020-2021នេះក្រុមបីសាច់ក្រហម Manchester United ហាក់បីដូចជាមិនមានសំនាងក្នុងការទិញយកកីឡាករតបតល់តែសោះពលគឺពួកគេទៅតែតែទិញបានកីឡាករមួយរូបតែប៉ុណ្ណោះនោះគឺ Donny van de Beek ដែលនេះគឺផ្ទុយស្រឡះពីក្រុមคู่ប្រជែងដូចជា Liverpool និង Manchester City ដែលទិញបានកីឡាករល្អៗជាច្រើនហូហែ មិនតែប៉ុណ្ណោះធីហ្គោអាកាតារ៉ាដែលជាកីឡាករមែនយូតាមចចើអស់ពេលជាយូរតែចង់ក្រោយបើជាសម្រាប់ចិត្តទៅលេងជាមួយនឹងលីវើពូលថែមទៀតផងហេតុដូច្នេះហើយទៅបានជាអ្នកចាស់អែនឌីខូលបានបញ្ចេញជួលមួយថាអាចជាមូលហេតុដែលកីឡាករទាំងអស់សម្រាប់ចិត្តទៅលេងនៅម៉ែនស៊ីធីនិងលីវើពូលជាជាងទៅម៉ែនឆេស្ទើរយូណាយតេតដោយក្នុងនោះលោកក៏បាននិយាយថាមានគ្រាមួយនោះអមឡុងពេលដែលមែនយូកំពុងតែខ្លាំងពូកែគ្រប់កីឡាករទាំងអស់តែងតែប្រាថ្នាចង់ទៅលេងនៅទីនោះ ក៏ប្រូតេមូលចម្បងមួយគឺពួកគេសម្លឹងឃើញឱកាសឈ្នះពានរង្វាន់ជាមួយនឹង Manchester United ក៏ប៉ុន្តែពេលនេះมันដូចមុននោះទេព្រោះប្រសិនបើ Manchester City និង Liverpool ចាប់អារម្មណ៍ណោណាមនេះច្បាស់ណាស់ម្នាក់នោះនឹងជ្រើសយកមួយក្នុងចំណោមពីរខាងលើជាជាងជ្រើសយក Manchester United ព្រោះបច្ចុប្បន្នពីក្រុមខាងលើមានលទ្ធភាពក្នុងការប្រជែងពានជាមួយនឹងក្រុមណានាទាំងអស់ វិ е គឺជាស្ថានភាពដ៏លំបាកបំផុតសម្រាប់ Olegene Sakshe ព្រោះកីឡាករទាំងអស់ដែលតែងតែចង់ឈ្នះពានរង្វាន់ភ្លេមភ្លេមជាជាងការរង់ចាំពីទៅ3ឆ្នាំ Olege ធ្លាប់និយាយថាគាត់មានគម្រោងពីទៅ3ឆ្នាំបន្ទាប់សម្រាប់ការឈ្នះពានរង្វាន់តែសុថាតាកីឡាករទាំងអស់នោះនឹងជ្រើសរើសយកក្រុមដែលអាចឈ្នះពានរង្វាន់រាល់ឆ្នាំឬក៏ក្រុមដែលត្រូវរង់ចាំ3ឆ្នាំទៀតទើបអាចប្រជែងពានរង្វាន់បាន Arteta និយាយអំពីស្ថានភាពរបស់ Ozil នៅក្នុងការវិលត្រឡប់មកជួយក្រុមវិញអ្នកຈັດការទូទៅរបស់ក្រុមកំភ្លើងធំ Arsenal លោក Michael Arteta បាននិយាយថា Mr Ozil ពីបាក់ណះដើម្បីវិលត្រឡប់មកបញ្ជាទម្រង់លេងក្នុងនាមជាខ្សែបម្រើដ៏ល្អម្នាក់ឲ្យ Arsenal វិញគួររំលឹកផងដែរថាកីឡាករវ័យ31ឆ្នាំរូបនេះមិនបានលេងបាល់ទល់តែសោះសម្រាប់ក្រុម Arsenal បន្ទាប់ពីការចាប់ផ្តើមរដូវកាលថ្មី2019-2020នៅក្នុងខេមិធូណារហូតដល់បិទរដូវកាលនេះ គណៈដែលរដូវកាលថ្មីកំណើមិនតាន់បង្ហាញខ្លួនជាមួយនឹងក្រុមដដែលមានន័យថាការបង្ហាញខ្លួនចុងក្រោយរបស់រូបគេសម្រាប់ក្លាប់នេះបានកើតឡើងកាលពីថ្ងៃទី7ខែមិនិល។ជាមួយគ្នានោះអតិតាក៏បានព្យាយាមបង្ហាញសំណួរពីក្រុមសារព័ត៌មានដែលបានព្យាយាមចង់ដឹងអំពីស្ថានភាពស្ងប់ស្ងាត់របស់អូស៊ីលដែលអ្នកចាត់ការទូតរបស់រូបនេះនិយាយយ៉ាងខ្លីថាស្ថានភាពរបស់អូស៊ីលនៅល្អប្រសើរហើយអ្វីគ្រប់យ៉ាងគ្រប់គ្នានឹងបានដឹងនេះពេលក្រោយ។ កីឡាករបីរូបដែលស្ដេចព្យាករបាល់ទាត់ថាអាចបំបីកំណត់ត្រាតម្លៃផ្ទៃរបស់ណៃម៉ាបានលោក Romano អ្នកសារព័ត៌មានជន់ខ្ពស់របស់ស្ថាប័នសារព័ត៌មាន Sky Sport នឹងត្រូវបានគេស្គាល់ថាគឺជាអ្នកដែលបានផ្ដលដំណឹងនឹងព្យាករលឺអត្រាភយរយខ្ពស់បំផុតបាននិយាយថា Erling Haaland, Kylian Mbappé និង Lautaro Martinez គឺជាយុវជនតបីរូបអ្នកកូនដែលខ្លួនគិតថាអាចបំបែកតម្លៃផ្ទៃរបស់ណៃម៉ា JO បាន ខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលបានបំបីកំណត់ត្រាការផ្ទេចជើងខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់កាលពីឆ្នាំ2017ក្រោយការសម្រេចចិត្តចែកទៅបាស្អែលូណាទៅចូលរួមជាមួយនឹង PSG ក្នុងដំឡែកខ្លួន222លានអឺរ៉ូ ដែលប្រាប់ទៅការស្ព័ត Bball លោក Romano ក៏បាននិយាយថាខ្ញុំគិតថាកីឡាករដូចជា Haaland ដែលពេលនេះគឺនៅក្មេងតែអាចផ្ទេចចេញនៅក្នុងតម្លៃខ្លួន25លានអឺរ៉ូនិងមានតម្លៃផ្ដាច់ក ontract 75លានអឺរ៉ូពិតជាអាចបំពេកកំណត់តម្លៃនេះបានហើយការដែលទូទ្យាយបែបនេះព្រោះខ្ញុំមើលឃើញគេក្នុងនាមជាកីឡាករដែលមានចង្វាក់លេញល្អនិងផ្លូវចិត្តរឹងមាំជាពិសេសគេជាម៉ាស៊ីនជាមនុស្សយន្ត ន <c Risons> no, ៅព the េលបច្ចុប <cio -ction> the -tr ្បន្ននេះគ្មាននរណាក្រៅពី Haaland និង Martinez ទេខ្ញុំមើលឃើញថាពួកគេអាចបំបីកំណត់ត្រាទេរបស់ Neymar នៅក្នុងថ្ងៃអនាគតហើយខ្ញុំក៏ទ្លមនិយាយដល់ឈ្មោះ Mbappe រួចហើយដែរបែបនេះអ្នកទាំងបីគឺគឺអាចក្លាយជាកំពូលកីឡាករបំបីកំណត់ត្រាមួយនេះគួររំលឹកផងដែលថា Kylian Mbappe ដែលត្រូវផុតក ontract នៅឆ្នាំ2022នៅតែផ្សះផ្សាភ្ជាប់នឹងเปียចំរ៉ាមនៃការផ្ទេតជួបរួមជាមួយនឹងក្រុមហងក្រហម Liverpool និង Real Madrid ហើយបន្តតម្លាយចចាគេជាជាជាក់ថា ប្រកាសជាខ្ពស់ជាងនៃម៉ាតទៅទៀត Bayern Munich បានឈ្នះពានរង្វាន់មួយទៀតហើយពានរង្វាន់ UEFA Super Cup ក្នុងការជំនួបគ្នារវាងក្រុមម្ចាស់ជើងឯក UEFA Champions League ប្រចាំទ្វីបអឺរ៉ុបនិង UEFA Super Cup ແລະជាပြောင်းឋមលំដាប់ទី2របស់ក្លឹបអាជីពនៅក្នុងទ្វីបអឺរ៉ុបរវាងក្រុមបាយ៉ុនមេនេជនិងក្រុមសើវីឡាបានបញ្ចប់ដោយលទ្ធផល2ទល់នឹង1ក្នុងការប្រកួតនេះផងដែរតាំងទី1ដោយបញ្ចប់ក្នុងលទ្ធផល1ទល់នឹង1ដោយមួយគ្រាប់របស់បាយ៉ុនមេនេជត្រូវបានដោយកីឡាករ រើសការនៅក្នុងនីតិទី34គណៈដែលមួយគ្រាប់របស់ក្រុមសាវីឡារកបានដោយកីឡាករអូខេមប៉ូសដោយបាល់ពេលនឹងទីនៅនីតិទី13បើទោះបីជាបញ្ចប់នៅក្នុងតង់ទី2ក៏ដោយក្រុមទាំងពីរនៅតែរក្សាក្នុងលទ្ធផលមួយទល់នឹងមួយដដែលរហូតដល់បន្ទាយម៉ងពីរដងទៅកីឡាកររបស់បាយុនមេណេជម៉ាទីណេសបានរកបានមួយគ្រាប់ទៀតនៅនីតិទី104ជួយឲ្យក្រុមបាយុនមេណេជឈ្នះពានរង្វាន់នេះតែម្ដងគួរបញ្ជាក់ផងថានៅក្នុងការប្រកួតនេះផងដែរអញ្ញាកណ្ដាលត្រូវចាយកាតរហូតដល់6 ដោយការដឹងក្នុងនោះកីឡាករបាយ៉ុនមេនេពី2នេះទទួលរងការពិន័យនេះផងដែរមានដូចជាកីឡាករអាលីបានៅក្នុងមាទីទី12ទទួលបានការដកលឿងនិងហណនដេសទទួលបានការដកលឿងមួយទៀតនៅមាទីទី90ចំណែកឯសឺវិឡាវេនဂျော်ដានទទួលបានការដកលឿងនៅមាទីទី45ខុនដេទទួលបានការដកលឿងមួយនៅមាទីទី55ហ្វណនដេសទទួលបានការដកលឿងនៅមាទីទី70និងនៅមាទីទី119អ៊ីសូដេរ៉ូទទួលបានការដកលឿងមួយទៀត Tigo ថាដោយសារតែ Torres ប្រាប់រឿងនេះទៅមិនយកដៃទៅបះនិមិត្តសញ្ញា This is Anfield ទៀងក្នុងរូបភាពនិងសកម្មភាពវីដេអូនៃការបង្ហាញខ្លួននារីរបស់ Tigo Akatara ជាមួយនឹងក្លឹបហងក្រហម Liverpool កីឡាករលេងនៅដំបន់ខេះបំរ៉ៅរូបនេះបានបង្ហាញទៅវើដោយមិនយកដៃ ទៅប៉ាប់ទៅលឿននិមិត្តសញ្ញា DSNfield នោះឡើយផ្សព្វជាប់នឹងរឿងរ៉ាវនេះកីឡាករសញ្ជាតិអេស្ប៉ាញបាននិយាយប្រាប់សារព័ត៌មានដោយថារូកេទទួលបានសារណែនាំពីកីឡាករជើងចាស់ហ្វឺណាន់ដូតូរ៉េសគឺហេតផាល់1ដកគួរអោយគោរពកីឡាករដើមានតម្លៃខ្លួន25លានផោននេះក៏បាននិយាយថាខ្ញុំធ្លាប់បានឮតូរ៉េសគាត់និយាយថាដោយថាកលលែងនេះគឺនៅតែជាកលលែងដែលយើងធ្លាប់ឆ្លងកាត់រយៈពេល4ឆ្នាំក្នុងក ontract របស់គាត់ហើយ ការយកដ ਾਇ ទៅបះនឹងនិមិត្តសញ្ញានេះគឺលូត្រាណាតែយើងបានឈ្នះពានរវាងជាច្រើនជាមួយនឹងក្លឹបតាមដែលអាចធ្វើទៅបានសិនអញ្ចឹងហើយទើបថ្ងៃនេះខ្ញុំមិនទាន់បះវានៅទេប៉ុលគឺគោរពដល់របៀបរបស់បែបហ្នឹងលំផានិយាយថា Thiago Silva មានការបដិញ្ញាចិត្តយ៉ាងមុតមមក្នុងការជួយ Chelsea គ្រូបង្វឹកក្លឹបតោកខេ첼시លោក Frans Lampard មានសេចក្តីរីករាយដោយនិយាយពឹងផ្អែកលើបទពិសោធន៍ល្អៗរបស់ Thiago Silva <crua> កីឡាកររូបនេះពិតជាអាចជួយក្រុមរបស់លោកបានដោយរិទ្ធចម្រើនកីឡាករសញ្ជាតិប្រេស៊ីលវ័យ36ឆ្នាំរូបនេះបានជួយឲ្យក្រុមរបស់ខ្លួនឈ្នះការប្រកួតបានស្លីនៅទឹកដី Stamford Bridge ក្នុងលទ្ធផល6ទល់នឹង0ដែលនេះគឺជាការប្រកួតលើកដំបូងរបស់គេឲ្យ Chelsea <crua> ចាប់តាំងពី បង្រាយខ្លួននៅវគ្គផ្ដាច់ប្រតនៃក្របខ័ណ្ឌ UEFA Champions League ជាមួយនឹង PSG ហើយក្នុងនោះលំផាត់ក៏បាននិយាយផងដែលថា Thiago Silva គឺជាអ្នកដឹកនាំក្រុមកម្ពូលម្នាក់តាមពិតទៅខ្ញុំបាននិយាយទៅកាន់មនុស្សជាច្រើនដែលបានធ្វើការជាមួយគ្នាតាំងពីមុនពេលគាត់មកដល់ទីនេះដោយខ្ញុំបានចាប់អារម្មណ៍ថាគាត់គឺជាបុគ្គលមានទស្សនៈវែងឆ្ងាយជាមួយនឹង Club ជាការពេតអ្នករាល់គ្នាក៏បានឥទ្ធិពលលើការបញ្ញាចិត្តរបស់គេ គូបញ្ជាក់ផងថាក្រោយពីការប្រកួតខារបាខាមនេះរួចទីហ្គោក៏មានសង្ឃឹមច្រើនក្នុងការជួយឆែលស៊ីក្នុងការប្រកួតជាមួយនឹងក្រុម West Bromwich Albion នៅក្នុងពានរង្វាន់ English Premier League នាចុងសប្ដាហ៍នេះផងដែរហ្វាទីតើបតែអាយុ17ឆ្នាំតែបាសេឡូណាដាក់ដំឡៃទិញផ្ដាច់កុងត្រាថ្លៃខ្ពស់គាត់ តារាវ័យក្មេងរបស់បាស្អេឡូណាកីឡាករអ៊ិនស៊ូហ្វាទីបានបន្តបន្ថែមក ontract ថ្មីជាមួយនឹងក្លឹបដែលរួមបញ្ចូលដំណ ্লাই ពេញផ្នែកក ontract ដល់ទៅ367លានផោនកីឡាករវ័យ17ឆ្នាំរូបនេះបានយល់ព្រមកិច្ចសន្យាមួយដែលធ្វើឲ្យគេបន្តនៅជាមួយនឹងក្លឹបដល់ឆ្នាំ2024វាគឺជាការបន្តបន្ថែមក ontract រយៈពេល2ឆ្នាំបន្ថែមទៀតលើក ontract ចាស់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះនឹងពាក់អាវលេខ22ដែល ក្លាប់ក្រុងដោយកីឡាករអាទូរ៉ូវីដាល់មុនពេលផ្លាស់ទៅកាន់អ៊ីនទើមីឡានហ្វាទីបានបង្ហាញទិពរងលេងដល់គូឲ្យចាប់អារម្មណ៍កាលពីរដូវកាលមុនលេខមុខបាន24ប្រគួតនៅក្នុងការប្រគួតនៅក្នុងលីកគេបានខ្លះជាកីឡាករវ័យគ្មេញបំផុតលំដាប់ទី2របស់ក្លាប់ដែលបានបង្ហាញខ្លួនក្នុងការប្រគួតជាលក្ខណៈអាជីពដំបូងឲ្យបាសេឡូណាកាលពីខែសីហាក្នុងវ័យ16ឆ្នាំនិង298ថ្ងៃនៅ6ថ្ងៃបន្ទាប់ហ្វាទីបានប្រកាសខ្លួនជាកីឡាករវ័យគ្មេញបំផុតដែលអាចត្រុកគ្របបាល់បានឲ្យក្រំ Lampard ប្រាប់ត្រង់ត្រង់ថានឹងទៅអ្នកចាំទីថ្មីចូលក្លឹបដែលអ្នកចាំទី100លានគេប៉ាធ្លាក់ដៃពេចគ្រូបង្គោលក្លឹបតូខេឆែលស៊ីលោក Frans Lampard បាននិយាយការពីពេលថ្មីៗនេះថាខាងក្លឹបមានគម្រោងទៅអ្នកចាំទី Senegal Edouard Mendy ពីក្លឹប Barrang Rennes សម្រាប់ពេលដែលតម្រង់លេខរបស់អ្នកចាំទីឲ្យលេខ1របស់ខ្លួនគេប៉ាកំពុងធ្លាក់ចុះ ដោយក្នុងនោះឡាំផាតបាននិយាយថាមេឌីនឹងធ្វើតែសុខភាពដូចនឹងអ្វីដែលយើងនិយាយគ្នាយើងនឹងតែងមេឌីមកដើម្បីធ្វើឲ្យមានការប្រកួតប្រជែងនៅក្នុងដំណែងអ្នកចាំទីវាជាអ្វីដែលគេបាចង់បង្កើនសមត្ថភាពឡាំផាតបានផ្លាស់ប្តូរអ្នកចាំទីដៃទី1 2 គេប៉ះត្រូវឲ្យអ្នកចំទីដីទី2វិលីកាបេឡេរ៉ូគេប៉ះត្រូវបានគេរីកគុណទម្រង់លេងខ្លះដែរកាលស្ទុះចូលពីក្របរបស់លីវើពូលកាលពីថ្មីថ្មីត្រូវបានមេជ្ឈដ្ឋានជឿច្រើនយល់ថាគឺជាកំហុសរបស់អ្នកចំទីដំឡែកខ្ពស់ជាងគេបំផុតនៅក្នុងពិភពលោក